នៅក្មេងក្មេងចូលចិត្តនិយាយរឿងបច្ចុប្បន្នដល់វ័យកំឡោះក្រមុំចូលចិត្តនិយាយរឿងអនាគតចូលដល់វ័យចាស់ចូលចិត្តនិយាយអំពីអតីតឯបណ្ឌិតចូលចិត្តនិយាយអប់រំគ្រប់រឿងទាំងអស់ ដើមផ្កានៅក្នុងផើងធំតែបើដើមផ្កានោះស្អុយរឹសទៅហើយដីក្នុងផើងក៏មិនអាចផ្ដល់ប្រយោជន៍អ្វីឲ្យដើមផ្កាបានដែរដូចមនុស្សយើងដែលមានមេត្តាបិតាឋិតនៅក្នុងឋានៈខ្ពង់ខ្ពស់ល្អមានទាំងបណ្ឌិតសប្បុរសមានទាំងប្រត្រៃបិដកគ្រប់គ្រាន់ទាំងអស់ប៉ុន្តែបែរជាមានចិត្តខូច គឺពិតជាមិនអាចស្រូបយកនៅអ្វីៗដែលល្អមកទំនុកបំរុងខ្លួនបានឡើយមិនខុសពីដើមផ្កាដែលរលួយឬនោះឯងបាក់សៃនៅក្នុងទ្រុងមាសដែលមនុស្សសាងឡើងតាមពិតទ្រុងនោះធ្វើអំពីអ្វីក៏ដោយគឺសុទ្ធតែជាទោសទាំងអស់ព្រោះឃុំឃាំងហាមឃាត់សេរីភាពមនុស្សដែលគិតថា ខ្លួនឯងឆ្លាតជាងសត្វប៉ុន្តែបែរជាត្រេកអរនឹងទ្រង់សម្បត្តិទ្រង់មាសទ្រង់ប្រាក់ដែលខ្លួនឯងសាងឡើងប្រព្រឹត្តទៅជាប៉ុនធនីការអាការៈចងរូបរិទ្ធចំពោះខ្លួនឯងរហូតគ្រប់វេលាបំពេញបារមីតាមពិតវាមិនមានអ្វីដែលអាក្រក់សម្រាប់យើងទេ បើយើងមិនគិតថាអាក្រក់ទេនោះអ្វីៗក៏យើងអាចបំពេញឲ្យសម្រេចបានជាបារមីជាមួយនឹងអ្វីនោះដែរការបើដូច្នេះតែបើយើងចង់ឲ្យរបស់អ្វីទៅជាអ្វីវិញទោះជាអ្វីនោះល្អប្រសើរក៏ចិត្តយ៉ាងណាក៏មិនល្អមិនពូកែស័ក្តិសិទ្ធដូចជាសីលបារមីខន្តិបារមី เมตตาบารมีជាដើមដែរសង្គ្រាមរវាងប្រទេសមានកម្លាំងទ្រព្យនិងកម្លាំងអាវុធសំខាន់ពិសេសតែសង្គ្រាមជីវិតមានកម្លាំងចិត្តសំខាន់ជាទីបំផុតធ្វើសង្គ្រាមត្រូវការអ្នកខ្លាខ្លាំងដោះស្រាយអត្ថង្គត្រូវការបណ្ឌិតទុក្ខសច្ចត្រូវការបញ្ញាឃើញពិតសង្គ្រាមជីវិតតាំងចិត្តព្យាយាម